បាទការចាប់សម្បត្តិដោយលោកធីយ៉ាបាទធីយ៉ាយើងចាប់ស្ទីឲ្យសល់ឲ្យម្ចាស់ហាងកាជេបាទនេះបាទចុះឥឡូវវាអាប់ដេតអត់មានអាជើងធំធំទេសាឡាត់ចានដូចមួយជើងមុនហ្នឹងធំជាងអើបាទរៀងទៀតចាំដៃដែរអត់ទេអត់ដូចអានោះធំតែដៃដល់លៀងទឹកហ៎Đẹp. Đặt phong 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 ngồi bán. Đặt mặt trời nó sẽ chứ ngay. Nó. Mày cái nào, mà. Nó có lòi. Tiền. Mà về cho anh mà. Ừ. Anh xin mà thật bán miếng xong khác. Thằng bứt. Cái chỗ ông đây. Cái chỗ áp lòi. Nó spaghetti ạ. Bà. Vì trong xin spaghetti cứ như hai sản lạc. Nó xin pizza tiền.ចាំមើលតើវាស៊ីបានអស់ដែរឬទេតើស៊ីចំនួនចាប់តែប៉ុណ្្នឹងបើចាប់ទៀតទេជាមួយចូលណាហើយគិតមិនដែរស្វែងឲ្យស៊ីសល់ហ៎ចូលដាក់សាឡាត់ខាងខ្លួនដាក់លើបាត់ហ៎ឬសាឡាត់ធំធំហ្នឹងព្រីភែបាយខ្ចោលខ្ចាបាទអត់ជួយទេអូនសុកចិត្តមើលអាចប្រោខ្ចាមកថតនឹងស៊ីវីសាដើម្បីតេស្តកាមេរ៉ាទេបាទគោមណោប្លែកមើលក្រោយផងទូរស័ព្ទឯកបោវាញ់ទុកនឹងតុកហ្នឹងដឹងហើយយកបាត់ហើយអញអត់មានខ្លួនអញយកខ្លួនអញមកអញយកទូរស័ព្ទមួយទៅមកបានហើយស៊ីទេអញបងឯងបងដាក់ឯងទៅអញ្ចឹងមកសោកចោលតិចខ្លួនហ្នឹងដៃឡើអញអាគេតាសាឡាត់ចានសាឡាត់អូយនេះហ៎គ្រោសិនណៃគឺជាជំនោមសិនជំនោមហ្នឹងមកមែនឯងមកវាដាក់ស្ប៉ាហ្គេទីទៅវាហ្វូលពេកបើឯងដាក់អញ្ចឹងជំនោមមិនកើតតើកើតដៃឡោមកទីយ៉ាដាក់ដៃឡោចុយមក We will rock you ដៃឡោអ่ะដៃឡោបានទេលោកព្រះអឺអឺអឺបានយ៉ាងសិសីដែរដាក់ទៅម៉ែបងទៅកោពីជាន់ទៅបានទៅដាក់ទៅស្វាយទៅទៅស៊ីអ
ហើយដាក់អស់ចង់អស់ចាប់ល្មមមកទីបានហើយកុំខ្ជិះខ្ជាយចូលមកចាប់អស់ហើយចាប់ដល់យោទៅទៅដែរបាទដាក់ស្ប៉ាកាទីពួកខ្ញុំជួយគាត់ស៊ីស្ប៉ាកាទីណាបាទអត់ពោតទេពោតអីគេនោះពោតអត់អាយ៉ាតាំងខ្លាំងបានហើយអាស៊ីទេសូស៊ីទេអញសង្ស័យអាតេហាជំនួយមកលើហើយចេះសេឡាណាតែគឺហូបដឹកជញ្ជូនទៅទេមើលទៀតទៀតទៅស៊ីនឹងទៅអស់បាទមកបបួយភ្លឺទៀតចាំបានអូអាយបានហើយពោតពោតទៀតទៀតកាត់ប្រឡងប្រឡងនេះដាក់ចូលហើយទិលក្លក់ច្រឡក់ច្រឡក់ចេះបានទៅចលូចានសោះវែចានកូនចាននោះ